ជំរាបសួរបងប្អូនបាទសូមស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយបាទបងប្អូនបាទថ្ងៃនេះដែរជាងស្រុកស្រែយើងទិញបាទទូរស័ព្ទ PS ចាយបានចំនួន4គ្រឿងបងប្អូនបាទហើយទូរស័ព្ទ4គ្រឿងនេះគឺមាន oppo មាន vivo បាទហើយសិតតែស្អាតបងប្អូនខ្លះនៅបើចេញទេបងប្អូនបាទខ្លះនៅចុចនៅប្រើបានអញ្ចឹងបងប្អូនបាទដូច a3s មួយដើមនេះអញ្ចឹងបងប្អូនទិញពីអត់ចាយទេបងប្អូនបាទតែបើចេញប្រើបានធម្មតាបាទហើយមួយនេះគឺ vivo y91 បាទអានេះអត់ទាន់ដឹងថាខូចអីទេបងប្អូនបាទហើយមួយនេះ oppo a5s បងប្អូនបាទនេះក៏បើចេញដែរបែកក្រង់តែមិនដឹងថាមានលេខកូដដៃឬអត់ទេបងប្អូនបាទហើយមួយនេះគឺ oppo a15 បាទមួយគ្រឿងនេះនៅស្អាតបាទបងប្អូនបាទគឺសំណុំស៊ីនអត់ទាន់ដោះទេអេក្រង់វាឆ្លងបាទទិញវាអត់ចាយទេបងប្អូនបាទហើយមួយគ្រឿងនេះគឺ oppo a3s បាទទិញមកនៅប្រើបានធម្មតាទាំងអស់បាទឥឡូវនេះយើងមកទស្សនាបាទការរៀប oppo a3s បាទចង់រៀប oppo a3s នេះមុនបាទបងប្អូនបាទដោយសារវានៅបើចេញស្រាប់ហើយវានៅចុចបានធម្មតាអញ្ចឹងប៉ុន្តែសបកវាចាស់អស់ហើយបងប្អូនបាទហើយកុងតាក់អីជ្រុះអស់ហើយទូរស័ព្ទនេះដូចជាខូចថ្មផងបងប្អូនបាទចាំមើលខ្ញុំដកលុយមើលអត់លុតអត់ខូចថ្មទេបងប្អូនបាទអញ្ចឹងយើងគ្រាន់តែដូរសបកហើយនឹងដាក់អេក្រង់ថ្មីទៅស្អាតដូចដើមវិញបងប្អូនណាអូខេអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរតោះទស្សនាការរៀប oppo a3s ឲ្យខ្ចីញញដូចដើមវិញ let's go
5 រៀល5 រៀលអត់ទេ5 រៀលអត់ទេ